បាទសួស្តីបងអានេះខ្ញុំធ្វើហើយបងណាហ្នឹងហើយអញ្ចឹងបងខ្ញុំនិយាយមុខទូណានេះគឺសញ្ញាបាទក្រហមលឿងខៀវណាបាទ L1 L2 L3 ពេលម៉ូទ័រឈប់វាពណ៌សពេលម៉ូទ័រដើរគឺវាចេញនេះបាទចេញពណ៌នេះបាទម៉ូទ័រមួយហ្នឹងបាទហ្នឹងហើយបងអានេះបងស្រែលឿនលឿនលឿននេះណាហ្នឹងហើយបងនេះណាបាទហ្នឹងហើយបងហ្នឹងហើយអានេះ emergency ណាបងពេលតែមានបញ្ហាអីបងចុចទៅគឺអាលុតអស់ណាបាទម៉ូទ័រអត់ដើរណានេះហ្នឹងហើយបងបាទអានេះក៏អត់លុតដែរណាបាទនេះហ្នឹងហើយ ហើយពេលចតហើយយើងត្រូវប្រឡែងវិញត្រូវមូចឹងវិញហ្នឹងហើយបាត់ដើរណាហ្នឹងហើយបាទអានេះបាត់បើកណាបងតែប៉ុណ្្នឹងណាហ្នឹងបងនៅមុខទូហ្នឹងហើយលឿនលឿនតិចណាហ្នឹងហើយហើយក្នុងទូបាទប៉ុណ្្នឹងណាហ្នឹងហើយបងបងអីអានេះកាច់ឡើងទៅកាច់ឡើងទាំងអស់ទៅត្រង់តែបួយភ្លើងចូលបងបួយនេះបាទភ្លើងចូលយើងត្រូវចូល OST បងណាបាទ OST ហើយបន្តមក N1 បាទ node 1ហ្នឹងហើយហើយ UVW ទៅ motor ណាបាទហ្នឹងបងអញ្ចឹងបងចូល4មាន N1 node 1បាទហើយនឹងខ្សែ motor ណាបាទប៉ុណ្្នឹងឯណាហ្នឹងហើយបង ចឹងអានេះអានេះត្រូវតែបើណាបងបាទនេះត្រូវបើបើមិនបើទេអត់មានភ្លើងទៅម៉ូទ័រទេណាហ្នឹងហើយបងអាឡែក៏ត្រូវធ្វើការដែរពណ៌ក្រហមដែរបើអាឡែអត់អត់ធ្វើការក៏អត់ដើរដែរណាបងបាទឥឡូវនៅខាងក្នុងទូប៉ុណ្ណឹងណានេះម៉ូទ័រណាបងឥឡូវខ្ញុំធ្វើឲ្យដើរណាហ្នឹងហើយហើយខ្ញុំកែដើរគឺដើរណាបាទចាំមើលអានេះលោតតានេះធ្វើអានេះបាទម៉ូទ័រយើងដើរនេះបងណានេះនេះហ្នឹងហើយឡើងដល់50គឺចប់ណាបាទហ្នឹងហើយបង ហើយបើថាវាខ្លាំងអីទៀតបងឯងចាំប្រាប់ខ្ញុំចង់ធ្វើមកទៀតណាយើងស្រែនេះចោះចោះហ្នឹងបាទលេខខាងលើគឺលេខល្បឿនវាណាហ្នឹងហើយបង50គឺពេញពេញកម្លាំងវាណាបាទហ្នឹងហើយបងហើយអាលេខខាងក្រោមនេះបានជាអំពែណាបាទពេលម៉ូទ័រមិនទាន់ដើរគឺចេញ600វ៉ុលមិញហ្នឹងហើយហើយពេលពេលដើរចេញជាអំពែវិញហ្នឹងអាហ្នឹងបាទមើលអំពែហ្នឹងក៏ដឹងលើនេះបាទហ្នឹងហើយប៉ុណ្្នឹងណាបងឥឡូវបាត់បាត់មកណាបាទនេះប៉ុណ្្នឹងណាបងបាទហ្នឹងហើយពេលនេះវាចេញអានេះចេញជាវ៉ុលហ្នឹងបាទប៉ុណ្្នឹងបងបាទ។